បាទសូមជម្រាបសួរថ្ងៃនេះនឹងធ្វើការបកប្រែអំពីមួយឃ្លីបទៀតក្នុងការភ្ជាប់មេឃស្វាយបាទដោយពូជផ្សេងបាទមុនដំបូងយើងត្រូវជ្រើសរើសមេឃពូជល្អដែលយើងត្រូវការដោយពិនិត្យមើលឲ្យមានវាចង់ចេញត្រួយបែបនេះបាទកាត់ប្រវែងប្រហែលជា8ហ៊ុនទៅមួយទឹកបាទជ្រើសរើសមេឃដែលវាស្លឹករាងខៀវបន្តិចបាទឲ្យវាមានរាងចេញមេឃត្រួយខ្ចីមកអានេះគឺយើងធ្វើអត់ហត់កាត់ដើមចោលទេគឺយើងផ្សំជាប់នឹងដើមចាស់បាទគឺដើមចាស់ដែលវាឲ្យផលតិចហើយអញ្ចឹងយើងទៅជ្រើសរើសយកអាដើមមេឃពូជល្អមេឃថ្មីមកដែលវាជាដើមខ្ចីដើមឲ្យផលច្រើនបាទអញ្ចឹងយើងឧបករណ៍មានតែកំបិតហើយនឹងស្គុតរុំហើយនឹងកត្រៃកាត់មេឃបាទនេះយើងវះវាទំហំឲ្យប្រប៉ុនមេឃពូជល្អយើងមកបាទយើងជ្រើសរើសមេឃស្វាយដើមចាស់ដែលវាអាចយកមកភ្ជាប់បានមេឃធំក៏បានមេឃតូចក៏បានបាទនេះឃើញមេឃនេះគាត់យកអាមេឃដែលវារាងចាស់បន្តិចរាងឃើញរាងដុះស្លែហើយអញ្ចឹងយើងវះវាបាទវះវាទៅទឹងនឹងប្រហែលជាមួយហ៊ុនទៅបាទទៅទឹងប្រហែលជាមួយហ៊ុនទៅចោះបាទអាហ្នឹងយើងវះបើថាយើងមើលនឹងភ្នែកឲ្យវាប្រប៉ុននឹងអាពេកពូជល្អដែលយើងកាត់មកហ្នឹងធ្វើម៉េចឲ្យវាដោតចូលទៅល្មមបាទវះវាឲ្យដល់រៀងដល់សាច់ក្នុងវាបាទសកត់វាដល់សាច់ក្នុងវាបាទសកត់មុខកបិតយើងហ្នឹងបាទសកត់ឲ្យអូសមកអូសវាលើចុះក្រោមបាទអូសឲ្យដល់ធ្វើម៉េចឲ្យដល់សាច់ក្នុងវាព្រោះងាយស្រួលនឹងយើងបកសបកវាអាសបកដែលយើងជ្រៀកហ្នឹងបកវាឡើងលើបាទអានេះគេហៅកាត់ជាអក្សរធីបាទរួចហើយយើងកាត់បាទកាត់ខាងមុខដូចគាត់កាត់អញ្ចឹងបាទកាត់ចឹងហើយយើងយកចុងកំបិតយើងហ្នឹងឆ្កឹះអាសម្បកដែលយើងពុះហ្នឹងសងខាងហ្នឹងឲ្យវាឡើងមកលើបាទឆ្កឹះឲ្យវាឡើងមកលើបាទនេះយើងបើយើងប្រើកបិត cutter វាដូចជាងស្រួលជាងគាត់បន្តិចបាទអានេះគាត់កបិតចុងកបិតគាត់វាគោះអត់សូវឡើងបាទបាទយើងគួរតែវះវាឲ្យវាដល់សាច់ក្នុងបាទបានកោះវាឡើងស្រួលបាទបាទកោះដូចគាត់កោះឡើងអញ្ចឹងមកបាទយើងវះចុះក្រោមហ្នឹងប្រហែលជា2ហ៊ុនបាទ2ហ៊ុនទៅ2ហ៊ុនកន្លះបាទបាទរួចហើយយើងកាត់អាសបកហ្នឹងចោលប្រហែលជា1ហ៊ុនបាទកាត់វាចោលបាទយើងទុកវាបន្តិចទេបាទគឺយើងរួចហើយយើងកាត់អាស្លឹកស្វាយដែលវាជាប់បន្តិចហ្នឹងកាត់វាឲ្យស្អាតទៅបាទនេះគឺជាប្រភេទមេឃពូជល្អដែលយើងជ្រើសយកមកផ្សំជាប់នឹងដើមស្វាយចាស់បាទដែលវាឲ្យផលតិចហើយតែយើងមិនកាត់វាចោលទេគឺយើងកែច្នៃឲ្យដើមស្វាយចាស់ហ្នឹងវាឲ្យផលយើងបន្តទៀតបាទដោយការចិត្តមេឃពូជល្អហ្នឹងចិត្តប្រឆិតវាអញ្ចឹងបាទឲ្យវាស្ដើងទៅអញ្ចឹងទៅរួចហើយមួយជាងទៀតយើងចិត្តប្រឆិតដែរតែយើងចិត្តប្រឆិតតែបន្តិចទេបាទដូចនៅក្នុងរូបអញ្ចឹងដើម្បីដោតទៅវាជាប់ទៅនឹងដើមមេឃចាស់បាទនេះប្រហើបរួចយើងដោតវាចូលអញ្ចឹងទៅបាទបាទយើងដោតវាមកជាប់ល្មមបាទនឹងអាប្រឆិតដែលយើងកាត់ពីក្រោយបន្តិចហ្នឹងបាទរួចហើយយើងដោតវាចូលដូចនៅក្នុងរូបអញ្ចឹងទៅបាទមើលស្រួលទេបាទបងប្អូនវិធីធ្វើបាទការដោតភ្ជាប់មេឃពូជល្អទៅនឹងមេឃស្វាយចាស់យើងហ្នឹងបាទវាប្រើរយៈពេល2អាទិត្យបាទវានឹងជាប់ហើយបាទដោយការរុំស្គុតពីក្រោមឡើងមកលើបាទស្គុតហ្នឹងតាមពិតយើងត្រូវប្រើស្គុតថ្លាបាទតែគាត់នេះគាត់ប្រើស្គុតរាងពណ៌ខៀវបាទយើងប្រើស្គុតថ្លាវានឹងល្អជាងបាទដោយការរុំពីក្រោមឡើងលើបាទរុំឲ្យជិតបាទបងប្អូនរុំយ៉ាងណារុំឲ្យជិតបាទមុនដំបូងហ្នឹងអានេះគាត់រុំទៅហើយគាត់រុំត្រឡប់ថយក្រោយទៀតតាមពិតយើងរុំតាមួយជុំក៏បានដែរតែរុំយ៉ាងណារុំវាឲ្យជិតបាទរួចហើយចងវាវិធីធ្វើនេះគឺយើងអត់ហត់កាត់ដើមស្វាយដូចវិធីមុនទេតែនេះគឺយើងភ្ជាប់នឹងមេឃវាបាទដោយវាជាប់ហើយបានយើងកាត់អាខាងមុខនឹងចោលទុកតែមេឃពូជបាទឬយើងមិនបាច់ចាំកាត់ចោលក៏បានដែរយើងទុកអញ្ចឹងក៏បានដែរក៏វាបានផ្លែដែរវិធីនេះប្រើរយៈពេល2អាទិត្យវានឹងចេញត្រួយខាងចុងដែលកន្លែងដៃដែលគាត់ចោលហ្នឹងវានឹងចេញត្រួយមកបាទរយៈពេល2អាទិត្យបាទអត់យូរទេយើងធ្វើការសង្កេតបានហើយក្នុងរយៈពេល3ថ្ងៃបើវាខ្មៅវាគឺវាអត់ជាប់ទេបាទ បាទ រយៈពេល15ថ្ងៃ បាទ កន្លងហួសទៅហើយ។ អញ្ចឹងយើងមកមើលផលដែលយើងបានធ្វើវិធីដោត បាទ នេះ បាទ ឃើញទេ គឺវាចេញត្រួយមកបែបនេះ បាទ គឺវាបុកអាថង់រុំហ្នឹង វាចេញត្រួយមកអញ្ចឹង បាទ។ កន្លែងខ្លះគឺវាបុកមកអត់រួចទេ អញ្ចឹងយើងជួយយកចុងកបិតហ្នឹងកាត់យកអាស្គុតរុំហ្នឹងចេញបន្តិច ដើម្បីឲ្យវាបុកចេញមកស្រួល បាទ។ យើងជាជាដូចគាត់ចឹងទៅ គឺយើងជាតែកន្លែងដែលវាចេញត្រួយទេ អាខាងក្រោមដែលវាយើងដោតភ្ជាប់ហ្នឹង យើងអត់ទាន់ជាវាចេញទេ យើងទុកតតាវាដោះត្រួយឡើងស្លឹកខៀវហើយ បានយើងអាចកាត់ចេញបាន ឬបើយើងមិនកាត់ យើងទុកវាចោលអញ្ចឹងក៏បានដែរ បាទ ប្រហែលជាមួយខែទៅចាំយើងកាត់ចេញ បាទ ឲ្យវាចេញស្លឹកបែបនេះ បាទ បានយើងអាចកាត់អាស្គុតរុំពីខាងក្រោមនឹងបាន។ ហើយនេះគឺជាផល